นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะตูพระบังคมสมฤทธิ์หัตถะทั้ง2ประนมนมัสการกราบไหว้บังคมประชุมใบในพระไตรรัตน์ได้เจรตนาดอดดองอดดองประสาทปุ่งปูจิติบำพอดนังโสมกราบไหว้บังคมประเมกุลแขกกำปงสปือประหนุกุลสรบอดดองนังกราบไหว้บังคมประสังครุประอังนังจำรานปอดอนโยมจักเตียนประเทียนบอนนังลูกอมจาโยมเงียสาธุสับบรอกประสไรตังอได้บานปรบเจกรรมวิธีบอนดังไฮแปรไตรไปดับในขนมปรกไงดับใบกาคาสอยชนามมะเมสัปดาสัปปุตตะสักกราปีปอนปรามรอยหาสับประบูนเตรนไงตีดับปัตอามภัยปรามខែតុលាឆ្នាំ2015ដែលផ្ដួចផ្ដើមឡើងដោយឧបាសិកាអង្គធាជឧបាសិកាប្រាក់ឡង់លោកថូម៉ាស់ថូថុនថូម៉ាស់ថូថុនហ្គេតបងអ្នកស្រីជុំវៀងអ្នកស្រីនឿនរ៉េតអ្នកស្រីថននិងស្វាមីព្រមទាំងបុត្រលោកសុកវ៉ាន់ឌីនិងភរិយាព្រមទាំងបុត្រកញ្ញាអៀមលេងនិងប្រពកម្មវិធីបុណ្យនេះនៅគេហដ្ឋានរបស់អ្នកស្រីជុំវៀងស្ថិតនៅភូមិត្រពាំងភ្នំឃុំស្រែព្រះស្រែស្រុកឧត្តមខេត្តកំពង់ស្ពឺហើយធម្មកថាដែលនឹងត្រូវសម្ដែងធម៌ក្នុងវេលាព្រឹកនេះមាន2អង្គហើយចឹងមុននឹងសម្ដែងសូមអធិស្ឋានខន្តីអភ័យទោសដល់ញោមអមចារ្យញាតិញោមពុទ្ធបរិស័ទទាំងអស់ក្រែងលោណាការសម្ដែងទៅមានការខុសឆ្គាំឆ្គងខ្ញុំកណាអាត្មាភាពក្នុងពេលនេះដើរតួនាទីជាព្រះមហាថែជាអ្នកចាំសួរនៅរាល់ធម្មបញ្ហាដែលខ្ញុំកណាអាត្មាភាពបានឆ្ងល់ក្នុងកម្មវិធីបុណ្យញោមម្ចាស់ទានប្រធានបុណ្យហើយប្រដេចប្រគុណដែលកំពុងតែទពាស្លាងខ្ញែកខ្ញែកនឹងឲ្យលោកដើរតួនាទីជាព្រះអនុថែទៅអ្នកចាំឆ្លើយនៅរាល់ធម្មសំណួរដែលខ្ញុំកណាអាត្មាភាពបានដណ្ដឹងសួរឥឡូវមើលប្រដេចប្រគុណដែលមានពភៈស្រស់ថ្លាតួនាទីដែលខ្ញុំបកដានាចាត់ចែងបែងចែកមកប៉ុណ្ណេះប្រដេចប្រគុណព្រមមិនព្រមយ៉ាងណាក៏សូមបញ្ចេញនៅថេរដីកាឲ្យញាតិញោមពុទ្ធបរិស័ទបានដឹងផងឥឡូវនឹងញោមញោមកំពុងតែសម្លឹងមើលប្រដេចប្រគុណហើយឆាន់ស្លាផងដាក់ទឹកផងនឹងឥឡូវបច្ចេញថេរដីកាមើលសម្លេងប្រុសយ៉ាងណាសូមអរតនីនៈមោតស្សភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សភិក្ខវៈតោរហតោសម្មាសម្ពុទ្ធស្សៈនៈមោតស្សភិក្ខវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសូមលើកហត្ថាប្រណមបង្គំគោរពពុទ្ធប្រធមប្រសងដោយសេចក្តីគោរពតបណេះដើម្បីកើតកានចម្រើនពរជ័យដល់ញោមញាតិជាទីនិស្សរាធិបតីសម័យម្ចាស់ទានប្រធានម្ចាស់បុណ្យលោកអាចារ្យភិវកតយុសទាំងអស់ដែលបានអញ្ជើញមកប្រសុំឲ្យមានសិរីសួស្តីសុភមង្គលវាបងឧបសគ្គគ្រោះថ្នាក់មោះមីភ័យអសន្នអន់ក្រជំងឺឈឺអពាតបៀតបៀនលហិតលហើយឈឺដៃឈឺជើងឈឺក្បាលឈឺក្បូងឈឺទសៃឈឺទសូងឈឺលោមឈឺតកៀកបោះបងកងពកអលោកកែវអលោកព្រះក្លងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលើសឈាមលើសខ្លាញ់លើសស្ករចុកសៀតណែនពវៀនបតាំងអីក៏បោវាជៀសចេញឲ្យឆ្ងាយជំងឺទាំងឡាយអាលាក់ចោលចេញពីខ្លួនឲ្យអស់ហើយបានអាយុសត្វតែជាង100ទាំងអស់គ្នាហើយកំឲ្យវងវិញវងវាន់ភ័ន្តច្រឡំអីដូចសេចក្តីប្រាថ្នា
ព្រះគុណជាអង្គម្ចាស់ដ៏ចម្រើន ខ្ញុំ បកករណា មិន បកែក តតាំង ប្រឆាំង តវ៉ា អី ទេ រៀបចំ ចាត់ ចែង ជា តំណែង ក្នុង ការ សម្ដែង ពធ ទេសនា នោះ ក៏ ប៉ុន្តែ សូម ខន្តី អភ័យ ទោស ព្រោះ លឺ គេ ថា ប្រគុណ ម្ចាស់ អង្គ នឹង ព្រះ គ្រូ កងរៃ ដី ក្អម ឆ្នាំង តាំង សិល នៅ ភ្នំ កងរៃ បារមី រត្ត សែន កាន់ ខ្ញុំ កណា ជា មនុស្ស សាមញ្ញ មិន គួរ ពោល ពាក្យ ឆ្លើយ ឆ្លង ជាមួយ មនុស្ស មាន បារមី កម្ម ខ្លាច ខុស មាត់ ខុស ក វ នតា ធ្វើ ហើម ពោះ បើ អញ្ចឹង ជ្រុល លថា និយាយ ឆ្លង ឆ្លើយ ជាមួយ ប្រគុណ ម្ចាស់ ហើយ លឺ លួស ទាស់ ខុស ឆ្គង ឆ្គង អី ប្រគុណ ជា អង្គ ម្ចាស់ កុំ ប្រកែ ប្រកាន់ ខ្ញុំ កណា ចំណេះ ចេះ ចាំ នៅ តិច នៅ ទួច ស្ដួច ស្ដាង ប៉ាង រាង ប៉ៃ រៃ វសា នៅ ខ្ចី វ័យ នៅ ក្មេង សំលេង មិន តាន់ ល្អ ធ័រ ចេះ ចាំ ក៏ វា មិន តាន់ ល្អិត ឯ ចិត្ត ក៏ វា មិន ចង់ ឲ្យ ល្អៀង ឃ្លៀង ឃ្លាត ចាក់ ពុទ្ធ ដីកា ចេះ ត្រង់ ណា នឹង ថ្លា នឹង ថ្លែង នឹង សំដែង ត្រង់ នោះ ជួន កាល ត្រូវ ចិត្ត ញោម ប្រុស ទាស់ ខុស ញោម ស្រី ជួន ត្រូវ ខាង យាយ វា ខុស ខាង តា ជួន ប្រកប ខាង អាចារ្យ ខុស ខាង ដូន ជី ប្រកប ខាង យុវ នារី ខ្លាច ខុស យុវ ជន ប្រកប ខាង អ្នក និពន្ធ ខ្លាច ខុស អ្នក កសែត ប្រកប អ្នក ថត រូប ខ្លាច ខុស អ្នក ថត វីដេអូ ប្រកប នៅ មេក្រូ ខ្លាច ខុស អ្នក ធំ បាស់ ប្រកប អី ចាស់ ចាស់ ខ្លាច តោះ អី ក្មេង ក្មេង បើ អញ្ចឹង មិន ដឹង ជា ប្រកប យ៉ាង ណា មេត្តា ប្រគុណ ជា អង្គ ម្ចាស់ សន្តោស សូម ប្រគេន ខ 3 ឆ្នាំ ឲ្យ ឆាន់ មុន នឹង សម្ដែង មិន មែន ខ តពាំង ខ ជើង ជ្រូក ក្មេង ក្មេង កុំ អាន លូក ទុក ឲ្យ អាចារ្យ គាត់ ភ្លក់ មុន អី នោះ ទេ គឺ ខ សន្យា សន្យា ទី 1 ថា ឲ្យ សួរ ចោះ សួរ មក សរី ឲ្យ ត កន្លែង ខ្ញុំ កណា ចេះ ហើយ បើ កន្លែង ណា មិន ចេះ កុំ សួរ ត ហ៊ាន ទៅ សួរ ខ លក្ខ ខន្តិក ឯ ខ ឆ្នាំ ទី 2 បើ សិន ជា ខ្ញុំ កណា ឆ្លើយ ទៅ លើ សូម កាត់ ច្រឹប ចេញ បើ ខ្វះ នោះ វិញ ជួយ បំពេញ ឲ្យ កំពុង ញាត់ ឯ ណែន ឲ្យ ផង កុំ បាច់ កវៀស គៀស មាត់ ឲ្យ ស្មើ ដោយ គេ វល់ អង្គ ដូរ ជ្រូក អី ខ ឆ្នាំ ទី 3 បើ សិន ជា ខ្ញុំ កណា ចេះ ចាំ សពេច សពល ចេះ មិន ច្បាស់ ឬ ក៏ មិន ចេះ ទេ នឹង ក៏ ឆ្លើយ ដែរ ឆ្លើយ ដោយ ខ្លី ថា អត់ ចេះ ទេ សូម វេ ប្រគិន ប្រគុណ ម្ចាស់ វិញ ទាំង អស់ ហើយ ថែម បង្អែម មក ថា ទៀត បើ ខ្ញុំ កណា មាន ចម្ងល់ អី សូម សួរ វិញ ហើយ បើ ប្រគុណ ម្ចាស់ យល់ ព្រម សនោម ពរ ប៉ណ្ណេះ សម្ដែង ជាមួយ គ្នា បាន បើ មិន យល់ ព្រម ទេ អានឹង អត់ ប្រខិត ប្រខំ ទេ អាច និមន្ត ត្រឡប់ ទៅ វិញ មុន ក៏ បាន ដែរ សូម និមន្ត ជ្រាប សាធុ ជ្រាប ហើយ អនុថា ឥឡូវ វា គៀក ម៉ោង ទៅ ហើយ ចាំ បាច់ ប្រកែក ប៉ណ្ណឹង ប្រឆាំង តវ៉ា អី ញោម ព្រម ហើយ ម៉ោង 9 ព្រឹក ទៅ ហើយ ណា នឹង ឲ្យ ខ ប្រមាណ ឆ្នាំ ក៏ ព្រម ដែរ អនុថា មិន ជា បញ្ហា ទេ បំណាច់ នឹង ញោម ម្ចាស់ បន នឹង ញោម ញោម គាត់ ចាំ យូរ ប៉ណ្ណេះ ទៅ ហើយ ព្រម អត់ អី ទេ ឥឡូវ ក្នុង ថ្ងៃ នេះ សទ្ធា ទឹក ចិត្ត ជ្រះ ថ្លា របស់ ញោម ទាំង អស់ បាន ប្ររព្ធ ជា កម្មវិធី បន កម្ពី បត្រៃ បេដក អនុថា ដង្ហែ កម្ពី បត្រៃ បេដក ណា ហើយ ខ្ញុំ កណា នឹង មាន ការ ងឿង ឆ្ងល់ ធម្មតា ទេ មនុស្ស ដែល កើត មក សត្វ តៃ ជា អ្នក មាន ទ្រព្យ សម្បត្តិ ជាប់ តាម ខ្លួន មក ហើយ ហើយ អញ្ចឹង ថ្ងៃ នេះ ជួប ជាមួយ អនុថា ដៃ ជា ជើង ខ្លាំង ពកែ ដើរ ទីស មិន ទំនី នឹង ឆ្ងល់ តែ ម្ដង ហើយ ថ្ងៃ នេះ អនុថា ទ្រព្យ អវ័យ ដែល មាន តម្លៃ ប្រសើរ លើស គេ បំផុត អនុថា សូម វិសច្ចនី បពិត ប្រគុណ ជា អង្គ ម្ចាស់ ព្រះ គ្រូ ឆ្នាំ ដៃ ខ្អម ឆ្នាំ កំពុង ឆ្នាំ ដល់ ចម្រើន ហើយ ខ្ញុំ កណា មិន ដែល ដើរ ទេស ទេ បើ ទេស គេ អង្គុយ ទេស បើ ដើរ ទេស ណ៎ ណា គេ អ្នក ដើរ ស្ដាប់ ហើយ បើ ដើរ ទេស ណ៎ ណា អ្នក អូស មីក្រូ ទៅ តាម អញ្ចឹង គេ ទេស គេ អង្គុយ ទេស ដើរ ទេស មាន តែ ឈ្មោះ បារ ឯង ប្រគុណ ម្ចាស់ ហើយ មនុស្ស យើង កើត ឡើង មក សុទ្ធ តែ ចង់ មាន សុទ្ធ តែ ចង់ បាន
ក៏ប៉ុន្តែអ្នកខ្លះក៏មានទ្រព្យអ្នកខ្លះក៏អត់ទ្រព្យអ្នកខ្លះក៏មានទ្រព្យតិចអ្នកខ្លះក៏មានទ្រព្យច្រើនប៉ុន្តែទ្រព្យអីដែលថ្លៃជាងគេគឺទ្រព្យណាដែលចោលលួចមិនបានទ្រព្យនឹងឲ្យថ្លៃជាងគេសូមជ្រាបសាធុអីលោកមែនជាអ្នកដើរទេទេញោមលោកអង្គុយទេឆ្មាបានដើរទេគាត់ណាចាប់ផ្ដើមតបងចាក់មកខ្នាយរួចបាត់តែមកហើយចោះទ្របអីអនុថែដែលជាប់តាមខ្លួនណោសូមវិសាជនីខ្សែកខ្សែដៃកវលជាននេលកាជាប់តាមខ្លួនសូមជ្រាបនេះអត់ជ្រាបទេខ្សែកខ្សែដៃហ្នឹងគេអាចដោះទុកបានតើអនុថែជួនកាញាតញោមខ្លះមិនទាំងពាក់មកហ្នឹងក៏មានដែរចង់ដឹងក្រៅពីនឹងដែរអនុថែថាជាទ្របតម្លៃមានតម្លៃថ្លៃលើសគេណោសូមវិសាជនីម្ដងទៀតទ្រពដែលមានតម្លៃជាងគេគឺទ្រពដែលជាប់តាមខ្លួនហើយចោលលួចមិនបានពីព្រោះមនុស្សយើងចាញ់ពីជំនាន់សង្គ្រាមមកបាត់ដៃទៅទេដូចគ្នាហើយបើបាត់ដៃទៅទេដូចគ្នាប៉ុន្តែ20 30ឆ្នាំអ្នកខ្លះមានបានរហូតធ្លាក់ថ្នាក់ឡើងដល់អកញ្ញាអាចឧត្តមលោកជំទាវសេដ្ឋីមហាសេដ្ឋីប្រធានរោងចក្រសហគ្រាសប៉ុន្តែកុំភ្លេចថាពីដើមឡើយមកបាត់ដៃទៅទេដូចគ្នាមនុស្សយើងបើមិនមានបញ្ញានៅក្នុងខ្លួនទេយើងឲ្យតម្លៃថាមាសពេជ្រកែវកងលុយកាក់ជាទ្រព្យដ៏ប្រសើរប៉ុន្តែតាមពិតអារបស់ទាំងនឹងវាកើតក្រោយបើមនុស្សមានទ្រព្យសម្បត្តិគឺបញ្ញានៅក្នុងខ្លួនហើយអាចរកលុយបានរកមាសបានរកពេជ្របានប៉ុន្តែបើអត់មានបញ្ញានៅក្នុងខ្លួនទេដឹកមាសមកបាវពីបាវយកទៅឲ្យយ៉ាងច្រើន2ឆ្នាំអលីហិនហោចអស់ជួនកាលបានច្រើនយកទៅលេងលបែងបង្ហើយតម្រងទៅដូច្នេះមនុស្សដែលអាចមានទ្រព្យសម្បត្តិច្រើនទៅបានអាស្រ័យមកពីគេមានចំណេះនៅក្នុងខ្លួនចំណេះវិជាជាទ្រពជាប់នៅនឹងប្រាណចោលលួចក៏មិនបានចាយច្រើនរឹតតែចម្រើនឡើងរួចតែមានចំណេះវិជាមានទ្រពហើយមនុស្សអាចរកមាសរកពេជ្ររកលុយរកកាក់មាសប្រាក់អីបានធ្វើជាអ្នកមានបានប៉ុន្តែបើគ្មានវិជាគ្មានបញ្ញានៅក្នុងខ្លួនទេទោះបីមានទ្រពប្រមាណក៏មិនចេះខែរសាដែរទីបំផុតលក់ចាយខ្ទេចអស់ទាំងដីគេអស់ទាំងផ្ទះក៏សឹងតែមានដែលប្រគុណជាអង្គម្ចាស់ហេតុនឹងបានខ្ញុំកណាថាទ្រពដ៏ប្រសើរជាងគេគឺចំណេះវិជានិងបញ្ញាក្នុងសាសនាគេថាសទ្ធាហើយដល់មនុស្សក្នុងលោកីគឺទ្រពសម្បត្តិវិជានិងបញ្ញាណាប្រគុណជាអង្គម្ចាស់ព្រះគ្រូកងរៃដីកោមឆ្នាំងសូមនិមន្តជ្រាបសាធុជ្រាបហើយអនុថែអបគុណហើយចង់ដឹងចេះមនុស្សដែលកើតមកសិតតែចង់បានចំណេះវិជាខ្ពស់បញ្ញានឹងក៏ខ្លាំងក៏ប៉ុន្តែហេតុអីអនុថែបានជាមនុស្សយើងកើតមកទាំងចំណេះវិជ្ជាទាំងបញ្ញាចំណេះដឹងហ្នឹងมันស្មើគ្នាខុសគ្នាអនុថែសូមវិសាជនីមកពីមានអ្នកខ្លះល្ងង់អ្នកខ្លះចេះអ្នកខ្លះខ្លៅអ្នកខ្លះឆ្លាតសូមជ្រាបហេតុអីបានជាមានអ្នកខ្លះល្ងង់អ្នកខ្លះខ្លៅអ្នកខ្លះឆ្លាតមកពីហេតុអីទៀតអនុថែមកពីហេតុអីណោះមកពីគេខ្ជិលរៀនណារឿងហ្នឹងវាមាន2ដោយអាទេសកង2អាទេសកង1ខាងជាការព្យាយាមក្នុងបច្ចុប្បន្នឯកង1ខាងទៀតជាបនចាស់សាលារៀនមិនអាចធ្វើមនុស្សឲ្យទៅជាអ្នកប្រាជ្ញបានទេបើសិនជាសាលារៀនសុទ្ធតែធ្វើមនុស្សឲ្យទៅជាអ្នកប្រាជ្ញម្លេះមនុស្សរាប់ពាន់នាក់ចេញពីសាលាហ្នឹងប្រាជ្ញទាំងអស់គ្នាបាត់ហើយបានតែ1បានតែ2អីចឹងទេប៉ុន្តែមនុស្សរៀនពីសាលាគេអាចធ្វើទៅជាអ្នកប្រាជ្ញបានទី1ការព្យាយាមក្នុងបច្ចុប្បន្នគឺប្រឹងរៀនប្រឹងស្ដាប់ដូចក្នុងធម៌ថាបញ្ញាកើតឡើងពីសត្វតាមយៈបញ្ញាបញ្ញាកើតពីការស្ដាប់ដោយលោកយាយលោកតាទៅប្រកែស្ដាប់ធម៌ឲ្យតែច្រើនទៅគង់តែមានបញ្ញាទេស្ដាប់គ្រូអាចារ្យមេត្តាបិតាបញ្ញុលឯចំណែកទី3ទី2លោកហៅថាភាវនាមយៈបញ្ញាបញ្ញាកើតឡើងដោយការចម្រើនឲ្យតែយើងទន្ទិញយើងស្វាតជាយូយូគង់នឹងកើតបញ្ញាឯមួយទៀតថាចិត្តតាមយៈបញ្ញាបញ្ញាកើតពីព្រោះការគិត
ពិចារណារហេតុផលដោយសារការគិតមនុស្សចេះធ្វើរហូតដល់ឡានម៉ូតូទូរស័ព្ទវត្ថុមញេនឹងចេញពីគំនិតមនុស្សអ្នកគិតទាំងអស់អានឹងបញ្ញាជាលោកីបើគេមិនគិតក៏រមមិនឃើញដែរអញ្ចឹងបញ្ញាកើតឡើងដោយហេតុ3ហ្នឹងហើយអ្នករៀននឹងមិនដើម្បីរៀនចេះគេមានអង4សោកចេកពោលិសោកនឹងស្ដាប់ស្ដាប់ហើយចេកនឹងគិតគិតហើយបើវាឆ្ងល់ពោកនឹងសួរអើសួរហើយវាខ្លាចភ្លេចវិញក៏ຕົកឲ្យតែប្រកបដោយអង្គ4ហ្នឹងចេះហើយប៉ិនតែយើងអត់កត់ຕົកស្ដាប់តែហើយភ្លេចសួរគេគេប្រាប់ហើយភ្លេចភ្លេចរហូតជាពិសេសប្រគុណម្ចាស់គង់ក្បែរអាត្មាឮតែភ្លេចរហូតភូមិស្រុកណាធ្លាប់ទៅក៏ដោយ2-3ដងក៏ដោយសួរលោកវិញលោកភ្លេចបាត់ហើយអញ្ចឹងនេះហើយគឺការព្យាយាមក្នុងបច្ចុប្បន្នប៉ុន្តែមានឧបនិស្ស័យមួយបើសិនជាមនុស្សគ្មានបុណ្យពីដើមមកដែរមិនទិញអត់ចាំអ្នកខ្លះថាព្យាយាមដែរនិយាយខ្លះថាដឹកគុណអើយខ្ញុំកណាសង្ហើយរៀននៃមុខភ្លេចអីក្រោយអាត្មាថាបើអញ្ចឹងរៀនកដាលមងទៅអ្នកខ្លះថារៀននៃមុខភ្លេចអីក្រោយបើអញ្ចឹងរៀនតែទាំងមុខផងទាំងក្រោយផងទៅក៏បើវាប្រកែភ្លេចមកពីហេតុអីខំទិញខំអីដែរវាអត់ចេះវាអត់ចាំគេថាមកពីមានកម្មអបញ្ញាពីមុនមកព្រោះយើងមិនដែលធ្វើធម្មទានហើយបើគេមានបញ្ញាឆ្លាតមានឧបនិស្ស័យពីដើមទីជាស្នាមគំនូសមកវាគ្រាន់តែលឺក៏ចេះគ្រាន់តែស្ដាប់ក៏ចាំគ្រាន់តែចំណាំក៏បានអញ្ចឹងមកពីអានិសង្ឃអ្នកធ្វើធម្មទានពីមុនមកនោះចូលរួមផ្សំជាមួយបានជាគេនឹងមានបញ្ញាឆ្លាតអាចកើតទៅញាតជាអ្នកប្រាជ្ញបានឆ្លោយប៉ុណ្ណេះស្លេះប៉ុណ្ណឹងមិនដឹងពេញបតីឬអត់ទេប្រគុណជាអង្គម្ចាស់ពិចារណាមើលចោះបើពេញយកចោះបើមិនពេញទេឆ្លោយខ្លួនព្រះអង្គទៅសូមនិមន្តទទួលបដិសនឹងសោកពេញហើយអនុថែទទួលយកទាំងអស់ហើយចឹងសាលាបច្ចុប្បន្នក៏មិនអាចចែកចំណេះដឹងឲ្យសិស្សទាំងអស់បានពូកែដែរវាអាស្រ័យទៅដោយឧបនិស្ស័យពីអតីតឲ្យរួមនឹងព្យាយាមបច្ចុប្បន្នអនុថែអនុថែថាខាងចុងមិញវារួមមកអំពីមានឧបនិស្ស័យដោយសារធម្មទានពីមុនមកដែរចង់ដឹងថាស្អីគេធម្មទាននឹងអនុថែសូមវិសាជនីធម្មទានគឺទានធម៌ណាប្រគុណម្ចាស់សូមជ្រាបឲ្យធម៌ជាទាននឹងឲ្យធម្មទានសាធុឲ្យធម៌ជាទានអានឹងហៅថាទានធម៌ឲ្យធម៌ជាទាននឹងឲ្យស្អីខ្លះអនុថែត្រៃត្រូវឲ្យសោវិសាជនីតែត្រូវឲ្យនឹងគឺឲ្យចំណេះដឹងប្រគុណម្ចាស់សូមជ្រាបសាធុឲ្យចំណេះដឹងឲ្យរបៀបម៉េចខ្លះទៅដើម្បីឲ្យចំណេះដឹងទៅគេដោយតាមសាលាគ្រូបង្ហាត់នឹងជាការឲ្យចំណេះដឹងជាធម្មទាននឹងដែរឬក៏យ៉ាងម៉េចអនុថែអធិប្បាយត្រួសត្រួសមកមើលសូមនិមន្តធម្មទានមួយមើលឃើញធម្មទានមួយមើលមិនឃើញបង្ហាត់បង្រៀនចង្អល់បញ្យលណែនាំបង្ហាញប្រាប់ផ្លូវសំដែងធម៌ជាដើមនេះជាធម្មទានដែលយើងមើលមិនឃើញផ្ដល់ចំណេះតាមរយៈការថ្លាថ្លែងសំដែងបញ្យលអធិប្បាយបកស្រាយចង្អល់បង្ហាញបំភ្លឺនៃសេចក្តីឲ្យយល់អានឹងគឺធម្មទានមួយទៀតការទំនុកបំរុងប្រាក់ខែឧបត្ថម្ភដល់គ្រូអ្នកបង្ហាត់បង្រៀនកសាងជាសាលាក្តារខៀនតុកកៅអីសភៅបិចឬក៏ជួយជាសភៅដាក់ជាធម្មទានឲ្យគេរៀនឲ្យគេសិក្សាឬក៏រកខ្សែអាត់កសែតឌីសធម្មទេសនាចំណេះវិជាផ្សេងផ្សេងចាក់ផ្សព្វផ្សាយចែកចាយទូទៅឲ្យអ្នកដទៃគេបានស្ដាប់អានឹងក៏ធម្មទានអត់អ្នកបោះពុំជាសិភៅកម្ពីដីកាអដ្ឋកថាសត្រាក្បួនច្បាប់សម្រាប់គេសិក្សារៀនសូត្រដូចជាបោះពុំបត្រៃ3ដកនេះជាដើមអានឹងហើយគេហៅថាធម្មទានប្រគុណជាអង្គម្ចាស់ឆ្លោយបានប៉ុណ្ណេះសូមប្រគុណម្ចាស់និមន្តជ្រាបសាធុអរគុណប្រគីនពរឲ្យអនុថែនោះបួសរហូតកុំឲ្យសឹកឲ្យសោះឥឡូវញាតញោមក្នុងទីនេះធ្វើទានទាំងអស់ណានិមន្តប្រសងមកសំដែងធម៌ក៏ជាធម្មទានឥឡូវជាវគម្ពីរបត្រៃបិដកនឹងធម្មទានទៀត
ឥឡូវឆ្ងល់រឿងកពីបត្រៃបេដកអនុថែអវ័យជាកំពីបត្រៃបេដកសូមវិសាជនីប្រគុណជាអង្គម្ចាស់ឲ្យពរគេសិតតឲ្យបួសរហូតហើយបើបួសរហូតឧបជាណាគេអង្គុយរហូតបានវាចប់ចកេះណាគេបួសតែ1ម៉ោងឬ2ម៉ោងវាកើតជាលោកហើយព្រោះតែយើងនៅកុំសឹកទៅបានហើយបើសិនជាឲ្យខ្ញុំកណាបួសនៅលហូតឲ្យប្រគុណជាអង្គម្ចាស់អីក៏បតីល្អម្លេះអង្កាលគ្រូនៅរៀនគាត់ប្រាប់ថានៅផ្ទះម្ដាយទីទីទៅព្រៃម្ដាយទៅមួយយើងបានចំណៃឆ្ងាញ់ត្រូវចេះចែកគ្នាកុំឲ្យគេថាចូលព្រៃសត្វសាហាវរកអំពាវគ្នាមកជុំដល់តាបានស្គរទឹកខ្មុំពួនក្នុងកត់ឆាន់មួយអង្គឯងក៏វាមិនកើតបើអញ្ចឹងយើងមកពីឆ្ងាយរបស់មាញ់នេះល្អណាស់ដើររត់ទិញផ្សារចាស់ផ្សារថ្មីអូអស័យអូឡាំពិកខ្ទេចទាំងផ្សារអេនអនរមិនឃើញលក់ផងហើយបើរបស់ល្អយ៉ាងហ្នឹងអាត្មាយកតឯងដោយអាត្មាហ្នឹងវាលោពេកបើអញ្ចឹងត្រូវចែកគ្នាដែរសូមយកពមបាញ់មាញ់គុណ2គុណ3គុណ4គុណនិង5ឲ្យទេវតាទស្សបរមីវត្ថុស័ក្តិសិទ្ធិមានឫទ្ធិគ្រប់ទីកលែងបារមីភ្នំប្រសិទ្ធបារមីភ្នំអត្តរៈថែរសាប្រគុណម្ចាស់អង្គនេះឲ្យបួសរហូតរាល់ជាតិកំឲ្យសឹកបានជាតិណាមួយឲ្យសោះដូចសេចក្តីប្រាថ្នាសាធុទៅសាធុព្រះគុណជាអង្គម្ចាស់ក៏បានសួរថាអ្វីទៅជាបត្រៃ3ដកសភៅកពីដែលនៅក្នុងកេះនោះឯងជាបត្រៃ3ដកបើមិនជឿសូមនិមន្តទៅបើកមើលជឿហើយនងហើយបត្រៃ3ដកហ្នឹងធ្លាប់មើលមកដែរក៏ប៉ុន្តែនៅក្នុងនោះមានសិទ្ធិសភៅអសណាញោមហើយអញ្ចឹងចង់ឲ្យអនុថែអធិប្បាយបកស្រាយបន្ថែមមកមើលដើម្បីឲ្យញាតញោមបានដឹងថាកំពីបត្រៃ3ដកហ្នឹងតើមានរឿងរ៉ាវប្រវត្តិឬក៏ហេតុអីបានជាមានកពីនឹងឡើងហើយតំណាងអីដែរកពីបត្រៃបេដកនឹងសូមវិសាជនីបានជាមានកពីនឹងឡើងមកពីគេបោះពុំបានជាគេបោះពុំមកពីមានម្ចាស់ឧបត្ថម្ភលុយកាក់ហើយនរណាជាអ្នកឧបត្ថម្ភលុយកាក់នឹងមុខយើងនោះមកតាំងពីសហរដ្ឋអាមេរិកបានជាមានកពីនឹងឡើងហ្នឹងហើយបកស្រាយប៉ុណ្ណឹងសូមជ្រាបនេះកើតឡើងដោយសារញោមម្ចាស់បនតកតខាងរូងពុំបោះពុំចេញមកត្រូវហើយអនុថាក៏ប៉ុន្តែចំនួនសំនួរដែលខ្ញុំកណាសួរហ្នឹងចង់ដឹងចំណុចហ្នឹងទេចង់ដឹងបត្រៃបេដកហ្នឹងណាតើជាអ្វីដែរសម្រាប់សាសនាព្រះសម្មាសម្ពុទ្ធយើងឲ្យមានប្រយោជន៍យ៉ាងណាដែរសូមវិសាជនីបត្រៃបេដកជាអ្វីជាសុភៅជាកដាស់ជាអសជាធរជាពាក្យអោវាទព្រានប្រដៅរបស់ពុទ្ធប្រគុណជាអង្គម្ចាស់ដ៏ចម្រើនប្រហែលជាបួសហើយមិនដែលមើលបត្រៃ3ដកត្មងបានលោកឆ្ងល់ថា3ដកជាអ្វីសង្ស័យមិនដែលមើលត្មងនេះអើបើមិនដែលមើលទេសុំខ្ចីញោមម្ចាស់សុភៅនឹងមកក្បាលពីយកទៅមើលទៅដឹងថាក្នុងនឹងមានអីហើយរឿងនេះវាមានមតិមួយចំនួនខ្លះថាអូទៅជឿស្អីបត្រៃ3ដកគេតែងគេបោកគេភូតមនុស្សនេះគេចេះតែសរសេរឡើងទេអ្នកខ្លះថាទៅជឿអីបត្រៃ3ដករបស់គេសរសេរហ្នឹងខ្លះថាអានឹងគេសរសេរតតគ្នាមកទៅជឿអីបត់ថយអានេះទៅបន្តិចអាវវអាយៈធំប៉ើងអាយៈតូចព្រោះវាផ្លុំចូលឡាមៃក្រូហ្វូនហ្នឹងដល់អាចៈវត្ថុទៅវាលឺស្នូអាឆិចអាឆាច់អាឆិចអាឆាច់ដូចលោកទេសកដាលព្យុះសូណាមីអញ្ចឹងណាញោមញាតអិចមីក្រូហ្នឹងបត់ថយសលេងឲ្យបន្តិចបានណានឹងឲ្យកំបើកខ្លាំងកំងងាកស្លើតងាកស្លើតព្រោះវាស្រូបខ្លាំងណាស់អាក្បាល FM គាត់ហ្នឹងអីចេះអ្នកខ្លះគេថាបត្រៃ3ដកហ្នឹងគេសរសេរឡើងទេទៅជឿអីគេសរសេរទេអាប៉ិនយើងស្ដាប់ពីសម្ដីអ្នកនិយាយនឹងផងអ្នកខ្លះនិយាយស្ដីធ្វើខ្លួនជាបណ្ឌិតប៉ិនប្រើពាក្យពាល
ấy bồ ran khăm ai kí tha manu kí yo sâm đây tâm ray kí yo phlộc kí tha sâm đây so chiết mà yết so pu sâm đây nâng việc bằng hai pì lẹ cả na ata sinh nhàn chiết bờ manu nâng tha chiết chi bần đất rồi chiết chi nẹt che bờ manu pu pịa sâm đây nâng mân pì ruo tơ cua pì chua bao bao pì chua và sau đòi ca và mát mưa nghe ấy sâm bay bọ sài lọ và pan ná bằng hai pì cầm nết manu nâng ọt lọ tê anh chẳng miên nè khá kì tha chẳng kênh nì dây đôi chìa miên ca phẩm mát ca tiên nâng bà bột tà sà sà nà nâng bà trai bày đọc kì tha tôi chưa xếch bà trai bày đọc mà nụ sử xê to to khá nè nâng kì chê thật xê là đâm bày bao prah mà nụ tha anh chẳng đôi chìa mưu nghe nè prah khám ai tầng ó thư đôi nè prah nâng lúc ọt đăng ấy tam bất kê sử xê men ban chỉ kê sơ sê mau pi kê cầm ỏi plek pi pru manu chạm mình ó kê sơ sê với kê sơ sê ní na nhôm cal pi dương thưa ca bọ prai pi chnam mập pon bầm buôn rồi mập hay bầm buôn sam sấp rồi hốt đòi chnam học sấp bầm buôn hà sấp ó oh, rồi dạ pil sai sấp chnam nâng chừng nôm nè prai từng ó con nong bay ra chỉ ca sát cứ sầm đại bệ sĩ hạt nụ dương năng an, prom tiền sầm đại bệ nô đâm, nhôm nhiệt phật thọ bồ đà sát, kề rư rô nè prát, đại lập bay khang phật lây sang sực rất, chum niên khang bộ prai phe sa, yo mập bằng cao chỉ crom chum nôm ni lang nắng, kề yo phật trai bay đọ kro phật tê, yo mập tiên, phật trai bay đọ nơi sri lanka, phật trai bay đọ nơi phật tê thai. Bà trai bây đọa nơi ở rộp kì dô cục bà tìm một tiếng ở hai. Bà sân chia việc khó tài mùi ở xô rư khó ta sẵn tích có kì đạ lệ dùng một hàng cao ông đai. Kì thà này bởi chú bạp nơi ở rộp thàn chê rư khó bởi chú bạp nơi bà tìm xây hà lạ bà tìm xây lăng ca thàn chê chú bạp bà tìm xìm thàn chê. Chẳng bà trai bây đọa này cứ ai cập hiệp khá nia tu tiền bị phục lộp mình men chê ta sở xê tài đôi kê thà nụ tê. Lưu bị phốp lô bà tê nà bà miên đạc tầm con đô dương chăng đai. Nhôm thơ lọt bà đăng tam xa rà bò rà miên mà nút đai tư bà tê xên xên giang hào nà bà tê bà răng thị krong bà ri bà tê chì bôn bà tê hà mà rích. Nơi cục tì kà lãnh là bây tầng ốc bà nà lai xâm khăn lưu lúc. Lưu bị phốp lô miên bà trai bây đọ nâng cục tầng ốc. Hồi ai cập hiệp khá nha ná, ọt miền hiền khó tê bởi khó tà mà so khó tà mà sẵn có cái đạn lệ dương đấy. Đồ chứ này, nẹ prai sọc kê cọp tiên, nẹ prai sọc dương có cái tiên toát mưu về trăm trâu đôi khá nha hai mình men chết thêm bật đất phá lất nụ tê. Hồi ban kê bọ prai đã chế phê xa chiên. Bật tê khá là, đèl kê miền đo nẹ prai thông là bay kê lập bay bật tê Campuchia ná. Kê tha hẹt ý kô bật tê nê khlăng mà lê. Còn ta bà tê phán đây mơ sang mình khơi nhưng không mấy cô miên nè prai hiên bộ prai gà bì bà trai bày đọc đàn bà tê kìm toàn hiên prai hồi prai đạc phê xa chít hồi đạc phê xa bà lây nên nâng tiết miên nên thay bơ nà anh mình chưa prai luôn anh nhô mai bà răng mùi còn ta dương tâm thư bàn mà khá bà cốt đăng ca nghi ra bò dương bà răng mùi xong chlòn môn kê đó xong thư bòn chlòn bà trai bày đọc nâng môn kê. Đó là dương thư chọc nẹ prạc mà bị Sri Lanka bà xong mà ông lúc thay gì ở chỗ bà tế Campuchia nơi nào có khăn mà lấy có một mưa ca nghe nâng đăng hơi lúc chùm lòng do khá buôn khá nạt nâng tới chỗ tuôn xa nào vào đây nơi bà tế kê nó than nị bàn chồng chế bà tế nẹ prạc đô cầm bùl mẹn mà bị phốp lúc ở toàn miền bà tế nà hiền prạc thế miền bà tế khám ai hiền thư chọc hãy đặt tăng bà lấy tăng xâm rai bên này mình chưa bỏ prạc luôn này hãy mẹn nẹ prạc đại kịp tiếng tọt khnề rồi cho hay nó nhôm nhiệt phật thọ bồ đà sát dương ban do tới đạn nơi thì krong paris nơi bờ tây sen sen khang paris khang bờ tây đô tây cái đạn so tiết tha bờ trai bay đọt đi do lùm non tây bờ tây cái thưa bọ bông bờ trai bay đọt đá cái đạn tha do lùm non tam bờ trai bay đọt thì krong phnom penh bờ tây campuchia cái tờ tour squal thạc hôm nay dương chỉ nhẹ bọ prai bờ trai bay đọt chọc môn cái lời bị phục lục ca pi bồ ran dương miên bờ song pi ong cứ man tra sen nâng song khả ba lúc từ bộ prai bờ trai bay đọ nâng chia phía xa chân ao bờ tây chân thịt mình trâm tờ prai đã phía xa khmai tới prai ao chân thịt
សពថ្ងៃនេះពិភពលោកទទួលស្គាល់គម្ពីរបត្រៃ3ដកនេះច្បាប់ទាំងអស់រដ្ឋពវេនីព្រំបតនច្បាប់រដ្ឋធម្មនុញ្ញច្បាប់អង្គការសហប្រជាជាតិច្បាប់សិទ្ធិមនុស្សសិទ្ធិកុមារសិទ្ធិនារីទាំងអស់គឺបញ្ចុះជ្រុំនៅក្នុងបត្រៃ3ដកគ្មានច្បាប់ណាមួយចេញក្រៅពីបត្រៃ3ដកទេយើងមិនបាច់លើកយកមកខបាលមកនិយាយទេលើកតែមួយចំណុចមកនិយាយក៏ក្តោបបានដែរលើកតែសាល5មួយទេយើងតែ5មេត្រានឹងមួយគឺក្តោបច្បាប់រដ្ឋទាំងអស់មនុស្សដែលជាប់គុកជាប់ពន្ធនាគារមកពីអីថាមកពីប្រព្រឹត្តល